បាទត្រឡប់មករឿងបន្តទៅទៀតគឺចូលដល់វគ្គជីវភាពប្រជាពលរដ្ឋវិញម្ដងបាទជីវភាពប្រជាពលរដ្ឋនៅថ្ងៃនេះទូរទស្សន៍ណៃនៅបង្ហាញអំពីតុលាការបាទនិយាយអំពីតុលាការក៏ហៅនឹងសាររឿងក្តីក្តាំជូនបរទេសនោះបាទបានរំលោភលើផ្ទះប្រជាពលរដ្ឋខ្មែរមួយគ្រួសារនៅឯសង្កាត់បួតភ្នំក្រោយអស់បន្លាយរឿងក្តីរយៈពេល3ឆ្នាំមកហើយបាទលំអិតជូនរឿងនេះដោយលោកសុវណ្ណានិងលោកសោសធាបាទគ្រួសារជនរងគ្រោះដែលរងគ្រោះដោយសារការរំលោភបំពានរបស់ជនបរទេសមួយក្រុមមានសង្ឃឹមឡើងវិញបន្ទាប់ពីតុលាការសាររឿងក្តីដែលកប់ទុកអស់រយៈពេលជាង3ឆ្នាំមកហើយសូមតាមដានសារបទប្រធានរបស់ខ្ញុំបាទជាមួយបងស្រីផ្ទាល់តែម្ដងបាទជំរាបសួរបងបាទថ្ងៃនេះខ្ញុំមកដល់ឃើញទឹកមុខរៀងស្រស់ជាងរាល់ដងហើយតើវាមានដំណឹងអ្វីល្អសម្រាប់ពាក់ព័ន្ធសំណុំរឿងរបស់បងហ្នឹងបាទសំណុំរឿងរបស់ខ្ញុំហ្នឹងគឺខាងតុលាការហ្នឹងគេបានបញ្ជូនសំណុំរឿងទៅលើទៀតហើយតាំងពីប៉ុស Nai TV នឹងផ្សាយមកគឺខាងតុលាការនឹងគេចំណាត់ការឲ្យនាងខ្ញុំដែរព្រោះផ្ទះខ្ញុំនឹងប្តឹង3ឆ្នាំហើយពេលតុលាការដែលលោកឲ្យសាររឿងក្តីឡើងវិញតើបងមានអារម្មណ៍បែបណាទេខ្ញុំមានអារម្មណ៍សុវ័យចិត្តដោយថាមានប៉ុស Nai TV នឹងផ្សាយឲ្យនឹងទៅតុលាការគេចំណាត់ការឲ្យខ្ញុំព្រោះខ្ញុំប្តឹងនឹង7ខែហើយតុលាការគេអត់ចំណាត់ការឲ្យខ្ញុំទេចាហើយខ្ញុំចង់សំណុំពរសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននិងសម្ដេចសោខេងឲ្យជួយដោះស្រាយរឿងក្តីខ្ញុំនឹងព្រោះនាងខ្ញុំប្តឹង3ឆ្នាំហើយខាងបរទេសប្តឹងនាងខ្ញុំវិញប្តឹងខ្ញុំឡើងទៅបិទសំណងគាត់ទៅរំខានគាត់កាលពីមុនតម្រុំដល់ថ្ងៃនេះហើយមានគេចោលពាក្យចោលសម្ដីអាញាធរខ្លះចោលពាក្យសម្ដីបងថាប្តឹងបងរហូតដល់អត់ផ្ទះនៅជួលផ្ទះគេនៅយ៉ាងម៉េចបងអាយរៀបរាប់បន្តិចចាកាលពីខ្ញុំនៅប្តឹងនៅខណ្ឌខាងមេធាវីគាត់នឹងប្រាប់ខ្ញុំថាប្តឹងឲ្យឯងនៅផ្ទះសណៈផ្ទះជួលហើយសំណងសងខ្ញុំ500ដុល្លារយោមយោអត់ទៅនឹងខាងមេធាវីខាងគាត់ហើយខាងតុលាការស្អីវណ្ណរាទេនឹងជាន់ទី3នឹងកាត់កាន់ក្តីរឿងខ្ញុំនឹងលើកទី1ទី2ទី3ឲ្យខ្ញុំទៅរកជនបរទេសនៅអាមេរិកឲ្យគាត់បើសិនជារកមិនឃើញគាត់នឹងបិទសំណុំរឿងត្រឹមនឹងហើយក៏ឲ្យបញ្ជូនទៅលើទេនឹងរឿងផ្ទះខ្ញុំបាក់បែករឿងដែលមួយទៀតកូនចៅម្ចាស់ផ្ទះហារីចននឹងបានយកអីវ៉ាន់យាយមិញហ្នឹងយាយមួយចាស់ហ្នឹងគាត់ផ្ញើខ្ញុំហ្នឹងនៅគៀនមាត់កណ្ដាលឡើងហ្នឹងទាំងថ្ងៃម៉ោង3ធ្វើដូចចោលអញ្ចឹងសំបីអាញាធរខណ្ឌក៏គេមកប្រាប់ម្ដងឬ2ដង3ដងប៉ុន្តែអ្នកនេះថាទៅតែជួបមេគាត់ទេមេគាត់ឲ្យមកយកអីវ៉ាន់ហ្នឹងខ្ញុំថាបើមុននឹងយកត្រូវប្រាប់ខ្ញុំមុនឬមួយថ្ងៃឬ2ថ្ងៃចាព្រោះដីនេះគឺដីរបស់ខ្ញុំកាន់កាប់95មកហើយប៉ុន្តែជនបរទេសនេះវាមកទិញឆ្នាំ2015ខែ3បែរទៅជាវាយយកចំណីផ្លូវកន្លះម៉ែត្ររបស់ខ្ញុំស្រីម្នាក់ដែលមើលការខុសត្រូវហ្នឹងបានវាយបំបែកទូម៉ោង9យប់គ្រូ9យប់8យប់វាយនៅយកមកបោះចោលនៅធុងសំរាមយកដុំថ្មគប់វាយកំទេចរបស់លបខ្ញុំទាំងអស់ប៉ុន្តែតឡាកាអត់ចំណាត់ការឲ្យនាងខ្ញុំទេកន្លងមកនេះថ្មីថ្មីនេះឲ្យពួកនៃក្រុមឯជនល្មើសហ្នឹងគាត់តែមានសកម្មភាពដដែលទេដឹងដើរឌឺដងរីដាក់ម៉ូតូមកចឹងនៅដដែលចឹងចាជនល្មើសនេះនៅ2នាក់ហ្នឹងដើរចុះដើរឡើងកឿនថាយើងមិនអាចធ្វើគាត់បានទេគាត់និយាយជាមួយខាងប៉ូលីសប៉ោះថាធ្វើម៉េចឲ្យបានចំណៃផ្លូវគាត់វិញហើយទៅប៉ូលីសប៉ោះគេគាត់ថា
ព្រោះចំណៃផ្លូវរបស់គេគឺអ្នកមិនអាចសិតយកផ្កគេបានទេអ្នកឯងលើអ្នកឯងទៅតឡាការទៅនឹងប៉ូលីសប៉ោះនឹងគាត់ប្រាប់ខ្ញុំអញ្ចឹងដល់ដំណាក់កាលនេះណែដោយសារតែតឡាការសរសើររឿងក្តីនេះឡើងវិញហើយតើបងមានសង្ឃឹមយ៉ាងម៉េចខ្លះតែទេហើយប្រមាណភាគរយទៅក្នុងចំណាត់ការរបស់តឡាការក្នុងសំណុំរឿងរបស់បងនេះបាទរឿងតឡាការនឹងខាងលោកខាងលេងនឹងឲ្យខ្ញុំទៅផ្តិតមេដាយថ្ងៃមុនថាបញ្ជូនសំណុំរឿងទៅលើតើឲ្យទៅអីទេខ្ញុំអត់សូវចេះដែរចាគាត់ថាចាំទទួលឯកសារទៅព្រោះទី1ទី2ដេកាទី2ទី3ប៉ុន្តែខ្ញុំថាបើសិនជាដេកាទី3ឲ្យជន់ល្មើសនៅតែដើរទៀតមិនខ្ញុំដូចអត់មានអារម្មណ៍ថាតឡាការអត់មានចំណាត់ការពាក់ព័ន្ធបញ្ហានឹងដែរបងឲ្យមានសំណូមពរអ្វីទេតែប្រាប់ទីនេះគឺថាទៅតឡាការក៏ដូចជាអាជ្ញាធរសមត្ថកិច្ចមូលដ្ឋានដើម្បីឲ្យគាត់ជួយពង្រឹងបញ្ហាហ្នឹងកុំឲ្យជន់ល្មើសវាចេះតែបានចិត្តធ្វើសកម្មភាពទៀតហ្នឹងខ្ញុំចង់ឲ្យសំណូមពរតឡាការនិងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដេចសោកខេងហើយនិងអាជ្ញាធរគ្រប់ជាន់ថ្នាក់ហ្នឹងចំណាត់ការឲ្យនាងខ្ញុំផងព្រោះជន់បរទេសជន់ល្មើសនេះស្រីម្នាក់ដែលថាវាយតប់ប្រើអំពើហង្សារបស់ខ្ញុំនឹងនៅតែដើរចុះដើរឡើងមុននឹងសភាលោកយាយខ្ញុំសូមខណ្ឌតែអបិយទោសជាមុនដោយសារតែលោកយាយរៀងថ្លង់រៀងធ្ងន់ទៅជាបន្តិចបាទសំទោសអញ្ចឹងមកខ្ញុំមានប្រើសម្ដីនឹងខ្លាំងបន្តិចបាទសំទោសបាទជីវភាពរស់នៅសប្ដាហ៍ថ្ងៃមិនខ្មិចអូយ៉ាប់បាទយ៉ាប់បាទបន្ទាប់ពីជនបរទេសយកសម្ភារៈយកទ្រព្យរបស់ទៅយ៉ាប់ខ្លាំងឡើងហ្មងចាអូបាទបាទថាឥឡូវនេះលោកយាយមានគិតថាយើងមានសង្ឃឹមបែបណាទេឥឡូវនេះពេលហើយអាឡោគឺចង់ខ្លះមកចុះលោកយាយឥឡូវនឹងចង់សំណូមពរអ្វីបន្ថែមទៀតទេពាក់ព័ន្ធបញ្ហានេះដល់សារថ្មីថ្មីនេះតុលាការបានកោះហៅសាររើឡើងវិញហើយនឹងឲ្យគេជួយទៅឲ្យជួយទៅណាចាជួយបាននិយាយទៅណាចាបាទនិយាយបាទសូមជម្រាបផងដែរថាក្រុមការងារទូលទូននៃនឹងបន្តតាមដានសំណុំរឿងមួយនេះមានការវិវត្តប្រែប្រួលយ៉ាងណានោះជាបន្តបន្តទៅទៀតខ្ញុំសុកវណ្ណានៅលោកសោយសុធាធ្វើសេចក្តីរាយការណ៍ពីសង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញ